OK សម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងសៀវភៅម៉ូដសក់បែបបុរសហើយនឹងខាងហាងសាឡនបងប្អូនហើយសៀវភៅទាំងពីរក្បាលនេះគឺមានអត្ថប្រយោជន៍ខ្លាំងមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាទីមួយបងប្អូនអាចឲ្យអតិថិជនរបស់បងប្អូនមើលជាមួយនឹងម៉ូដសក់ផ្ទាល់ហើយបងប្អូនអាចរៀនម៉ូដថ្មីថ្មីជាមួយនឹងសៀវភៅនេះផងដែរហើយសម្រាប់សៀវភៅសាឡនគឺយើងបញ្ចូលគ្រប់ម៉ូដឲ្យបងប្អូនទាំងអស់បាទទីមួយរួមមានផ្នែកម៉ូដសក់ផ្នែកពណ៌សក់ទី2គឺផ្នែកចិញ្ចើមទី3គឺផ្នែកបបោមាត់ទី4ផ្នែកម៉ូដកញ្ចក់ហើយម៉ូដទាំងអស់នេះគឺសុទ្ធតែម៉ូដថ្មីថ្មីបាទហើយរូបភាពវិញគឺច្បាស់ល្អបងប្អូនហើយសម្រាប់តម្លៃគឺត្រឹមតែ6ដុល្លារតែប៉ុណ្ណោះហើយសម្រាប់សៀវភៅម៉ូដបែបបុរសគឺយើងមានគ្រប់ម៉ូដដូចគ្នាបងប្អូនបាទទី1គឺយើងមានម៉ូដមនុស្សចាស់ម៉ូដកូនក្មេងម៉ូដបែបអ្នកធ្វើការបាទហើយជាមួយនឹងពណ៌សក់អីចឹងទៅអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់បានជាមួយនឹងសៀវភៅទាំងពីរក្បាលនេះបាទមិនថាម៉ូដបែបបុរសឬក៏ម៉ូដបែបសាឡនទេបងប្អូនអាច chat ជាមួយនឹងខាងហាងឡុងសុងសរបស់យើងបាននឹងបញ្ជាក់បងប្អូនភាសាទៀតសម្រាប់សៀវភៅទាំងពីរក្បាលនេះគឺមានអត្ថប្រយោជន៍ខ្លាំងទី1បងប្អូនអាចរៀនជាមួយនឹងសៀវភៅនេះបានបាទម៉ូដថ្មីថ្មីទី2បងប្អូនអាចឲ្យភ្ញៀវបាទរបស់យើងមើលជាមួយនឹងសៀវភៅកាតាឡុកបាទម៉ូដដែលគាត់ចង់បានហើយសម្រាប់តម្លៃវិញគឺត្រឹមតែមួយក្បាល6ដុល្លារតែប៉ុណ្ណោះបាទចឹងជាចុងក្រោយសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងគ្រឿងកាត់សក់មិនថាឈុតបើកហាងថ្មីឬក៏ឈុតកូនជាងរៀនកាត់សក់ពាក់ព័ន្ធនឹងគ្រឿងកាត់សក់ទាំងអស់គឺយើងមានលក់រាយនិងបោះដុំក្នុងតម្លៃពិសេសដោយសារតែហាងហាងឡងសុងសពរបស់យើងគឺនាំចូលជាមួយនឹងរោងចក្រផ្ទាល់ពីចិនមកបាទចឹងបានតម្លៃល្អពួកយើងលក់ធូរធូរជាងទីផ្សារបងប្អូនបាទអរគុណច្រើន។